បើនិយាយអំពីផ្លែទុរេននេះនៅសំឡូតបាត់ដំបងក៏ជាទីតាំងដែលមានសក្តានុពលអំណោយផលមួយទៅលើការដាំដុះដែលទុរេនសំឡូតឆ្នាំនេះគឺមានទិន្នផលកើនឡើងហើយក៏នឹងត្រៀមប្រមូលផលនៅក្នុងពេលឆាប់ៗដែរជាទូទៅទុរេនសំឡូតនឹងត្រូវប្រមូលផលគឺចាប់ពីពាក់កណ្ដាលខែឧសភារហូតដល់ខែសីហាឬក៏ដើមខែកញ្ញាកសិករដែលជាអ្នកដាំទុរេននៅស្រុកសំឡូតបានលើកឡើងថាជំវិញទៅនឹងការដាំដុះដំណាំទុរេនត្រូវចំណាយពេលចាប់ពី3ទៅ5ឆ្នាំទើបអាចចាប់ផ្ដើមប្រមូលផលបានដោយអាស្រ័យទៅលើការមើលថែទាំខណៈដែលទិន្នផលទុរេនឆ្នាំនេះកើនឡើងច្រើនជាងឆ្នាំមុននិងត្រៀមប្រមូលផលក្នុងរយៈពេលដ៏ខ្លីខាងមុខទុរេនបើដាំដុះរយៈពេលបើសិនជាយើងថែដិតដល់3ឆ្នាំ3ឆ្នាំយើងប្រមូលផលហើយតែបើយើងថែអត់បានដិតដល់ទេអាចឈានដល់5ឆ្នាំទុរេននេះវាអាយុវា7ឆ្នាំដែលយើងយកផ្លែពេញបបោនេះនេះយើងថែដិតដល់ឆ្នាំទៅយើងវាបានក្រោមនេះទេតែគ្រាន់តែឆ្នាំនេះយើងលក្ខណៈយើងថែដិតដល់និយាយរួមតាំងពីស្លឹកតាំងពីសត្វល្អិតយើងធ្វើស្លឹកធ្វើអីចឹងណាយើងធ្វើពីត្រួយពីអីបានថាយល់យើងធ្វើឲ្យពេញលេញយើងធ្វើឲ្យពេញលេញទាំងអស់ទៅថាដោយថាគេត្រូវយក3ត្រួយសម្រាប់បញ្ចេញផ្លែផ្កាយើងធ្វើឲ្យបានអាហ្នឹងមកទិន្នផលយើងគឺល្អហើយអូទុរេនសឡូតយើងនេះលេខ1ហើយឆ្ងាញ់ផ្អែមសាច់គឺផ្អែមឆ្ងាញ់ល្មួតលេខ1បណ្ដោយទុរេនយើងនៅសឡូតនេះទុរេនយើងនេះធំបំផុតឈានដល់10គីឡូអាចឈានដល់10គីឡូទុរេនក្នុងចការហ្នឹងចការដែលខ្ញុំមើលនេះឈានដល់10គីឡូមន្ទីរនិងជាអ្នកនាំពាក្យនៃមន្ទីរទេសចរខេត្តបាត់ដំបងក៏បានបញ្ជាក់ថាទុរេនសំឡូតគឺជាផ្នែកមួយដ៏សំខាន់ក្នុងការទាក់ទាញភ្ញៀវទេសចរនិងលើកស្ទួយសេដ្ឋកិច្ចរបស់ប្រជាជននៅមូលដ្ឋានលោកបានរំលេចបន្ថែមថានៅរៀងរាល់ចុងសប្តាហ៍ក្នុងរដូវកាលប្រមូលទុរេនជារៀងរាល់ឆ្នាំមានប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាច្រើនកកបានអញ្ជើញមកកាន់ស្រុកសំឡូតដើម្បីទស្សនាទិញផ្លែទុរេននិងចូលលេងកម្សាន្តដោយរីករាយនៅតាមរមណីយដ្ឋាននិងគោលដៅទេសចរនានានៅក្នុងស្រុកសំឡូតនេះបន្ទាប់អំពីរដូវកាលនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបានបញ្ចប់ទៅហ្នឹងអញ្ចឹងនៅក្នុងពេលខាងមុខនេះគឺរដូវកាលទុរេននឹងចូលមកដល់បាទអញ្ចឹងសម្រាប់ស្រុកសំឡូតនៃខេត្តបាត់ដំបងរដូវកាលទុរេនគឺចាប់ផ្ដើមពីពាក់កណ្ដាលខែ5ទៅគឺមានការប្រមូលផលតាមចំការមួយចំនួនណាអញ្ចឹងរហូតទៅដល់ចុងខែ8បាទសម្រាប់រដូវកាលនៃការប្រមូលផលទុរេននៅក្នុងស្រុកសំឡូតបាទហើយជាក់ស្ដែងដំណាំទុរេននេះដែរគឺជាផ្នែកមួយយ៉ាងសំខាន់នៅក្នុងការទាក់ទាញភ្ញៀវទេសចរឲ្យអញ្ជើញមកទស្សនាកម្សាន្តនៅក្នុងរដូវកាលនៃការប្រមូលផលបាទជាការពិតណាស់នៅរដូវទុរេនបាទរៀងរាល់ចុងសប្តាហ៍អាចនិយាយបានថាភ្ញៀវទេសចរជាពិសេសភ្ញៀវជាតិរបស់យើងគឺធ្វើដំណើរមកកាន់ស្រុកសំឡូតច្រើនមែនទែនរហូតដល់ឡានបន្តកតុយគ្នាអាចឲ្យស្ទះផ្លូវផងដែរហើយក្នុងអំឡុងពេលមកទស្សនានៃចំការទុរេនជាវផ្លែទុរេននេះផងដែរបងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរបានឆ្លៀតចូលលេងកម្សាន្តនៅតាមរមណីយដ្ឋានទេសចរនានានៅតាមនៅក្នុងតំបន់ស្រុកសំឡូតផងដែរបាទអញ្ចឹងអាចនិយាយបានថាដំណាំកសិទេសចរទុរេននេះគឺបានចូលរួមចំណែកនៅក្នុងការលើកកម្ពស់នៃភាពទាក់ទាញភ្ញៀវទេសចរនៅក្នុងតំបន់ស្រុករតនមណ្ឌលនិងស្រុកសំឡូតបានយ៉ាងច្រើនបាទហើយអ្វីដែលជាពិសេសគឺបានចូលរួមចំណែកនៅក្នុងការលើកកម្ពស់សេដ្ឋកិច្ចរបស់ប្រជាជននៅក្នុងមូលដ្ឋានតាមរយៈវិស័យទេសចរនេះផងដែរលោកបានអំពាវនាវដល់ប្រជាពលរដ្ឋភ្ញៀវទេសចរអញ្ជើញមកទស្សនាកម្សាន្តនៅចំការទុរេនជាពិសេសនៅក្នុងរដូវកាលនៃការប្រមូលផលផ្លែទុរេនដើម្បីចូលរួមទិញកសិផលរបស់ខ្មែរដែលមានគុណភាពនិងរសជាតិឆ្ងាញ់នាមមន្ទីរទេសចរខេត្តបាត់ដំបងនៅក្នុងនាមខ្ញុំបាទផ្ទាល់ក៏សូមគោរពពាវនាវអញ្ជើញបាទបងប្អូនប្រជាពលរដ្ឋភ្ញៀវទេសចរជាតិអន្តរជាតិអាចអញ្ជើញមកទស្សនាកម្សាន្តនៅចំការទុរេនជាពិសេសនៅក្នុងរដូវកាលនៃការប្រមូលផលផ្លែទុរេនចាប់ពីពាក់កណ្ដាលខែ5រហូតដល់ចុងខែ8នេះគឺជាពេលវេលាល្អបាទដើម្បីអាចអញ្ជើញមកទស្សនាផ្ទាល់បាទជាពិសេសអាចដើរបេះផ្លែទុរេនជាមួយនឹងម្ចាស់ចំការដោយផ្ទាល់ពីដើមបាទហើយដែលបញ្ជាក់ថាជាផលិតផលកសិផលទុរេនរបស់ស្រុកសំឡូតពិតប្រាកដបាទហើយអ្វីដែលជាលក្ខណៈពិសេសរបស់ទុរេនរបស់ស្រុកសំឡូតនេះគឺបានន័យថាផ្លែទុរេនមួយមួយហ្នឹងគឺត្រូវបានសម្រិតសម្រាំងថែរក្សាបានបានន័យថាថែទាំបានល្អហើយគុណភាពនៃផ្លែទុរេននីមួយៗហ្នឹងគឺផ្ដល់នៅរសជាតិផ្អែមបាទដោយសារតែផ្លែឈើបើតាមម្ចាស់ចំការលោកបាននិយាយថាផ្លែទុរេនដែលបានកាត់យកមកសម្រាប់ការលក់ជូនភ្ញៀវហ្នឹងគឺចន្លោះពីកម្រិតនៃភាពទុំហ្នឹងចន្លោះពី90 ទៅ 100%។ អញ្ចឹងមិនថាកម្រិតជាតិផ្អែមដែលចូលទៅក្នុងសាច់ទុរេនហ្នឹងគឺបានល្អមែនទែន។ បាទ អញ្ចឹងអ្វីដែលជាចំណុចគួរតែមកទស្សនាកំសាន្តនៅក្នុងចំការដោយផ្ទាល់ហ្នឹង គឺយើងអាចដឹងថាតើផ្លែទុរេននីមួយនីមួយហ្នឹងគឺប្រភពច្បាស់លាស់អំពីចំការ ហើយជាពិសេសគឺជាទុរេនដែលមានគុណភាព ហើយក៏ជាផលិតផលខ្មែរ។ បាទ ការទិញនៅផលានុផលដែលជារបស់ខ្មែរ គឺជាការចូលរួមចំណែកនៅក្នុងការលើកកម្ពស់នៃជីវភាពរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាន នៅតាមតំបន់ស្រុកស្រែចំការផងដែរ ដើម្បីឲ្យសេដ្ឋកិច្ចរបស់យើងមានការរីកចម្រើនទៅមុខជាបន្តទៀត។ ស្រុកសំឡូតក្រៅអំពីដំណាំទុរេន គឺមានដំណាំសក្តានុពលផ្សេងទៀត ដូចជាសាវម៉ាវ បឺមឃុត និងដំណាំកសិផលសំខាន់ៗមួយចំនួនទៀត។